គម្ពីរបសួរអ្នកសេនីកជនជាទីគោរពសូមស្វាគមន៍មកកានកម្មវិធីផ្សាយព័ត៌មានថ្មីពីកោះចបកាសពិនិត្យបញ្ជីឈ្មោះនឹងការចុះឈ្មោះរបស់ឆ្នាំ2023រយៈពេល19ថ្ងៃកន្លងមកនេះបានប្រព្រឹត្តទៅដោយរលូនគ្មានអង្គហ៊ុនសាមានសន្តិសុខសុវត្ថិភាពនិងមានស្តាប់ធ្នាប់ល្អការងារនេះអាចសម្រាប់ទៅបានអាស្រ័យដោយមានការចូលរួមយ៉ាងសកម្មពីគ្រប់ភ្នាក់ងារពាក់ព័ន្ធ នៅថ្ងៃទី19ខែតុលាឆ្នាំ2023គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានរៀបចំកិច្ចប្រជុំផ្សព្វផ្សាយជាមួយភ្នាក់ងារពពាន់នៅទីស្តីការគយច្បក្រោមអធិបតីភាពអយុធមហេរសរ៉ាត់សមាជិកគយច្បកិច្ចប្រជុំនេះបានផ្តោតសំខាន់ទៅលើប្រធានបទចំនួន5រួមមានការប្រកាសបົດបញ្ចប់ដំណើរការចុះឈ្មោះបោះឆ្នោតតាមខុមសង្កាត់ លទ្ធផលបណ្ដោះអាសន្ននៃការពិនិតបញ្ជីឈ្មោះនិងការជោះឈ្មោះរបស់ឆ្នោតការបញ្ជូនលទ្ធផលបណ្ដោះអាសន្ននៃការពិនិតបញ្ជីឈ្មោះនិងការជោះឈ្មោះរបស់ឆ្នោតមកគូចបបណ្ដឹងតេតតងទៅនឹងការជោះឈ្មោះរបស់ឆ្នោតនិងការរៀបចំបញ្ជីរបស់ឆ្នោតដំងក្នុងកិច្ចប្រជុំនេះអាយុដាមហេលសារាតបានមានប្រសាសន៍ថា ត្រឹមថ្ងៃទី18ខែតុលាឆ្នាំ2023លទ្ធផលបណ្ដាអាសន្ននៃការពិនិតបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតតាមឃុំសង្កាត់មានដូចខាងក្រោមអ្នកចុះឈ្មោះបោះឆ្នោតថ្មីមានចំនួន2,6087អ្នកអ្នកដែលនឹងត្រូវ lookup ឈ្មោះចែងពីបញ្ជីបោះឆ្នោតមានចំនួន117,995អ្នក អ្នកស្នើសុំកែតម្រូវទិន្នន័យក្នុងបញ្ជីបោះឆ្នោតមានចំនួន18500នាក់និងអ្នកទេចូលក្នុងឃុំសង្កាត់ថ្មីមានចំនួន45409នាក់ឯជូដាំបានបញ្ជាក់ថានេះជាលទ្ធផលបណ្ដោះអាសន្នប៉ុណ្ណោះហើយទួលលេខនេះនឹងត្រូវកើនឡើងបន្តបន្ថែមទៀតនៅពេលយើងបោកបញ្ចុះទួលលេខដែលក្រុមចុះឈ្មោះបោះឆ្នោតបានចុះបន្តបន្ថែមទៀតនៅក្នុងថ្ងៃនេះ ឯកឧត្តមបានបញ្តតថាក្នុងរយៈពេល19ថ្ងៃបានដំណើរការពិនិតបញ្ជីឈ្មោះនឹងការចុះឈ្មោះរបស់ឆ្នាំតតាមខុមសង្កាត់កន្លងមកនេះមានការកត់សម្គាល់ឃើញជាអាថ៌កំបាំងគូចបោនិងមន្ត្រីគូចបោគ្រប់លំដាប់ថ្នាក់ពិសេសក្រុមចុះឈ្មោះរបស់ឆ្នាំតបានត្រៀមខ្លួននិងបានអនុវត្តយ៉ាងត្រឹមត្រូវតាមច្បាប់ប័តបញ្ជានិងនីតិវិធីប្រងទាំងឯកសារកតិយុត្តផ្សេងទៀត ដែលធ្វើឲ្យដំណើរការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះរបស់ឆ្នាំ2023នេះប្រព្រឹត្តទៅរលូនល្អគណៈបញ្ជាការសន្តិសុខអាចិន្ត្រៃសម្រាប់ការបោះឆ្នោតហៅកាថាកូសអូគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីខេត្តបានផ្ដល់នូវកិច្ចសហការល្អតាមព្រោះនីតិដែលធ្វើឲ្យការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះរបស់ឆ្នាំ2023ដំណើរការល្អប្រកបដោយសន្តិសុខសវត្ថិភាព អញ្ញាធមូលដ្ឋានគ្រប់លំដាប់ថ្នាក់ពិសេសអញ្ញាធឃុំសង្កាត់បានផ្ដាល់លើកិច្ចសហការយ៉ាងស្្អិតរមួតនិងបានចូលរួមគ្រប់ភារកិច្ចក្នុងដំណាក់ការនានាដើម្បីជំរុញឲ្យដំណើរការនេះប្រព្រឹត្តទៅដោយជោគជ័យនិងមានការចូលរួមយ៉ាងសកម្មពីគ្រប់ភាគីពាក់ព័ន្ធបើទោះបីមានបញ្ហាអកាសធាតុដោយដំណំខ្លះមានភ្លៀងធ្លាក់ខ្លាំង ចំនួនហើយភូមិសាស្ត្រមួយចំនួនក្នុងខុំសង្កាត់ស្ថិតនៅឆ្ងាយដាច់ពីគ្នានឹងមានភាពខ្វះខាតតិចតួចបានកើតឡើងក្នុងការអនុវត្តភារកិច្ចរបស់ក្រុមចុះឈ្មោះបោះឆ្នោតប៉ុន្តែក៏មិនមែនជាឧបសគ្ធ្វើឲ្យរាំងស្ទះដល់ដំណើរការពិនិត្យបញ្ជីឈ្មោះនឹងចុះឈ្មោះបោះឆ្នោតនោះឡើយព្រោះកោជបមានកូនដីច្បាស់លាស់គឺធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋដែលមានសិទ្ធិនឹងមានលក្ខខណ្ឌគ្រប់គ្រាន់តាមច្បាប់កំណត់បានចុះឈ្មោះនឹងមានឈ្មោះក្នុងបញ្ជីបោះឆ្នោត ចម្ពោះដំបានដែលស្ថិតនៅឆ្ងាយនិងមានភូមិសាស្ដ្រស្មុកស្មាញអយុធមបានសង្កត់ធ្ងន់ថាឲ្យតែមានប្រជាពលរដ្ឋគ្រប់អាយុនិងគ្រប់លក្ខខណ្ឌត្រ eis ចូលឈ្មោះបោះឆ្នោតគឺក្រមចុះឈ្មោះបោះឆ្នោតបានជាយាមមកខិតទីតាំងការិយាល័យចុះឈ្មោះទៅដល់ក្បែរពួកគាត់តែម្ដងដើម្បីឲ្យពួកគាត់ងាយស្រួលមកចុះឈ្មោះបោះឆ្នោតដោយឡែកករណីបណ្ដឹងតវ៉ានៅការចុះឈ្មោះបោះឆ្នោតអយុធមបានឲ្យដឹងថារហូតមកទល់ពេលនេះគូចុបោពុំទាន់ទទួលបានពីបណ្ដឹងណាមួយឡើយ ហើយនៅពេលខាងមុខនេះកោជបោនឹងរៀបចំបញ្ជីរបស់ឆ្នោតដំបងនិងបញ្ជីឈ្មោះអ្នកបោះឆ្នោតដែលនឹងត្រូវលុបចេញពីបញ្ជីរបស់ឆ្នោតតាមគុំសង្កាត់នីមួយៗដើម្បីធ្វើការបិទផ្សាយជាសាធារណៈនៅតាមសាលាគុំសង្កាត់ឬនឹងនៅទីសាធារណៈណាមួយក្នុងគុំសង្កាត់និងបង្ហោះនៅលើគេហទំព័ររបស់កោជបោ botheli.nec.gov.kh និង app neckh ផងដែរ សោមជម្រ <Machine> <N> ាប <espaço> ជូន <normal> ថាភ្នាក់ងារពាក់ព័ន្ធដែលចូលរួមកិច្ចប្រជុំនៅថ្ងៃនេះមានតំណាងក្រមព្រឹក្សាធម្មនុញ្ញអគ្គលេខាធិការដ្ឋានប្រសិទ្ធភាពក្រសួងមហាផ្ទៃក្រសួងពាណិជំនាញក្រសួងការបរទេសកងរេជអាវុធហត្ថលើផ្ទៃប្រទេសក្រមព្រឹក្សាសកម្មភាពជុនពីការតំណាងស្ថានទូតរុស្ស៊ីតំណាងគណៈបកនយោបាយអង្ការមិនមែនរដ្ឋាភិបាលព្រមទាំងអ្នកសារព័ត៌មានសរុបប្រមាណ50នាក់ អ្នកទេសនិកជនជាទីគោរពកម្មវិធីផ្សាយព័ត៌មានថ្មីពីកូចបော်នៅពេលនេះបានឈានមកដល់ទីបញ្ចប់នាងខ្ញុំក្នុងក្រមការងារផ្សាយសូមអរគុណសូមជម្រាបលា